ទាំងអស់គ្នាស្វាគមន៍មកកាន់ channel រៀនជាមួយខ្ញុំឬក៏ប្រងអ្វីមក កុំភ្លេចចុច like share subscribe និង comment ដើម្បីខ្ញុំដឹងថាអ្នកទាំងអស់គ្នានឹងពេញចិត្តនៅវីដេអូរបស់ខ្ញុំដែរឬក៏យ៉ាងណាអូខេអញ្ចឹងយើងក្រឡេកមកមើលទំព័រទី106និង107ហើយយើងនឹងឃើញរូបណាមានរូបប៉ែមានរូបគោមានរូបក្តាមមានរូបមនុស្សមានរូបតោមានរូបអញ្ជិញមានរូបអីហ្នឹងអានេះគឺជាអាចនិយាយថាថ្ងៃខែសត្វតំណាងឆ្នាំរបស់យើងណាដូចយើងមានឆ្នាំស្វាឆ្នាំឆ្កែឆ្នាំគោឆ្នាំប៉ែឆ្នាំសេះឆ្នាំនេះអីចឹងទៅអញ្ចឹងអឺរ៉ុបក៏វាមានឆ្នាំតំណាងរបស់វាដែរណាអញ្ចឹងបើអ្នកនរគ្នាកើតនៅក្នុងថ្ងៃទី21ខែ3ដល់ថ្ងៃទី19ខែ4ហ្នឹងអ្នកនរគ្នាគឺឆ្នាំប៉ែអានេះបើសិនជាអ្នកនរគ្នាកើតនៅអឺរ៉ុបណាអញ្ចឹងបេលីយេនេះប៉ែតំណាងឲ្យប៉ែណាមានគោមានមនុស្ស2នាក់យើងមិនដឹងអត្ថន័យវាយ៉ាងម៉េចទេមានអញ្ជិញមានមនុស្សបាញ់ព្រួញមានស្អីមានខ្យាដំរីមានឆ្នាំត្រីមិនទេអញ្ចឹងអានេះយើងមិនបាច់ឆ្ងល់ទេវាជាសត្វតំណាងឲ្យឆ្នាំនៅខាងគេហៅប៉ែកបច្ចឹមប្រទេសអញ្ចឹងយើងមិនបាច់រៀនទេអ្នកគ្នាមើលជាចំណេះដឹងទៅណាអាចថាវាចេញប្រឡងជាអីក៏ថាបានដែរបាទអញ្ចឹងខ្ញុំទុកពេលអ្នកនាងមើលខ្លួនឯងទុកមេរៀនខ្លួនឯងអញ្ចឹងយើងកុំឲ្យវាខាតពេលយើងមកមើលទំព័រទី107ដែលនិយាយអំពីលើ rendez-vous ណា rendez-vous មានការណាត់ឬក៏ការអញ្ជើញមានថាយើងមានណាត់អីមួយអញ្ចឹងណាអញ្ចឹងគេដាក់ថា salut TV ណា salut TV សួស្ដី TV où vas-tu អ្នកឯងទៅណា je vais au cours de physique chez Merci ខ្ញុំទៅរៀនគួរ physique ណានៅផ្ទះរក្សា physique នេះបងខ្លួនឯងណាមិនដឹងជារូបវិទ្យាឬក៏ជីវវិទ្យាដែលខ្ញុំភ្លេចទៅun cours particulier ណាគួរអីគេ combien de temps dure ce cours ហើយបានម៉ោងនៅគួរហ្នឹងមក particulier ហ្នឹងមិនថាគួរក្រៅម៉ោងរៀនក្រៅម៉ោងមែនអូខេparticulier ហ្នឹងមានរៀនក្រៅម៉ោងមិនថាយើងរៀនរត់នេះយើងមានរៀនអ្នករៀនក្រៅម៉ោងទៅរៀនបន្ថែមអញ្ចឹងណាដើម្បីឲ្យកាន់តែចេះអញ្ចឹងណាគេដែរខាងក្រោមគេថាអីគេវាឆ្លើយវិញថា une heure et demie 1ម៉ោងកន្លះហ្នឹងណា c'est de quelle heure à quelle heure ហើយពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានde 10 heures à 11 heures et demie អូម៉ោង10ដល់ម៉ោង11កន្លះ après midi j'ai un cours de français ហើយនៅល្ងាចនៅរសៀលaprès ហើយបន្ទាប់មកខ្ញុំមានគួរភាសាបារាំងមួយទៀត tu travailles beaucoup ឯងរៀនច្រើនមែនហើយមិនចេះហត់អីណា moi le dimanche je n'aime pas travailler ថ្ងៃអាទិត្យចឹងសម្រាប់ខ្ញុំចង់រៀនចង់អីទេ c'est fatigant វាហត់ណាវាអស់កម្លាំងណា je vais jouer au Babylon avec Dara ខ្ញុំទៅលេង Babylon ណា Babylon ជាមួយតារា après on va voir un film policier au CCF ហើយបន្ទាប់មកពួកយើងនឹងទៅមើលរឿងបែបស៊ើបអង្កេតនៅមជ្ឈមណ្ឌលវប្បធម៌ភាសាបារាំង tu veux venir avec nous ហើយចង់ទៅមួយពួកយើងអត់ចង់មកមួយពួកយើងអត់ le film comment à quelle heure រឿងនេះចាប់ផ្ដើមមកម៉ានចាក់ម៉ានលេងមកម៉ានយើងតែយើងចំណាំហៅលេងមកម៉ានណា il commence à 14h et finit à 15h30 ចាប់ផ្ដើមនៅម៉ោង14ហើយចប់នៅម៉ោង15កន្លះ d'accord je viens avec vous អូខេខ្ញុំអាចទៅមួយឯងបានតា on se retrouve où ហើយពួកយើងជួបគ្នានៅណាភាសាខ្មែរចំណាំថាពួកយើងជួបគ្នានៅណាណា on se trouve devant le CCF à quelle heure ម៉ោងម៉ានវិញà 2h moins le quart ម៉ោង2ខ្វះ15នាទី c'est d'accord មិនដែរយល់ព្រមអត់អូខេ à tout à l'heure អូខេយើងជួបគ្នានៅម៉ោងហ្នឹងណាអូខេអញ្ចឹងទំព័រទី107នេះគេនិយាយអំពីការណាត់ជួបណាអញ្ចឹងអ្នកនរចេះទម្រង់មួយទៀតហើយរបៀបណាត់ជួបណាម្នាក់អូខេម៉ោងប៉ុន្មាននៅបត់ណានៅចំណុចណាចាំគ្នាជុំគ្នានៅម៉ោងប៉ុន្មានគេប្រមូលផ្ដុំទាំងអស់នៅក្នុងមេរៀនទី16នេះណាហើយមេរៀនទី16ទំព័រទី107នេះគឺជាការចាប់ផ្ដើមនៃមេរៀនទី16ណាអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាតាមទាន់នៅមេរៀននីមួយៗបើមានចម្ងល់សូមកុំភ្លេចចូលទៅកាន់ Facebook page អាប្រងអ្វីមកឬក៏មានលំហាត់អីអាចធ្វើហើយមិន
ទុកចិត្តខ្លួនឯងឲ្យខ្ញុំមកជួយមើលបន្ថែមណាអញ្ចឹងយើងពេលវេលាយើងអស់ហើយ Merci à demain